បាទសួស្តីបងប្អូនអស់គ្នាថ្ងៃនេះខ្ញុំសូមណែនាំបងប្អូនអស់គ្នាអំពីរបៀបនៃការលាយូលេតរ៉បយូទូទៅវាមិនជាការបាក់អីទេក្នុងការលាយូតែសម្រាប់យើងមិនដឹងគឺវាមានបាក់ដែរដោយសារតែយើងអត់មានប្រដាប់លាទៅយើងលាដៃបងគេលាត្រឹមទៅម្ដងគេមានប្រដាប់គេលាយើងគាត់ដឹកទៅយូយើងសោកចូលក្នុងអាប្រដាប់លាហ្នឹងទៅគឺវាលាខ្លួនឯងចឹងនេះគឺជាទយោរបស់យើងជាមួយទយោរបស់យើងជាមួយមុខកាត់វាបងនេះហាមុខកាត់ធំនៅខាងតែពេលដែលយើងអុសគឺយើងអត់ទាញយើងអត់អុសពីក្រៅទៅទេគឺអត់អស់ក្រៅនេះគឺយើងទាញពីខាងក្នុងនេះនេះកន្លែងទាញពីខាងក្នុងវាអត់អត់ស្ពល់ស្ពល់គ្នាទេណាអញ្ចឹងនៅក្នុងការអុសទយោក្នុងការពលាទយោលេត្រូគឺយើងត្រូវពលាពីខាងក្នុងទៅមុនឆ្នាំនេះនេះគាត់អុសទៅយើងនៅមាន2នាក់ម្នាក់គាត់នឹងក្រោយដើម្បីធ្វើការជួយទប់យកមកឲ្យវាលពន់ហើយម្នាក់ដែលអុសទៅហ្នឹងក៏ជួយងល់ជួយលវៃខ្លះដើម្បីជួយពលាទយោរបស់យើងនឹងដែលយើងគ្មានប្រដាប់ជើងតារោរបស់វាគឺយើងអាចធ្វើអញ្ចឹងបានបាទអានេះដែលសារតែទយោយើងគឺទយោលេខ25អញ្ចឹងវារឹងរឹងវារឹងរឹងអញ្ចឹងយើងអាចសម្រាប់អ្នកអង្គុយកាន់ក្រោយយើងមិនបាច់កាន់ក៏បានដែរទៅទៅលាក់ចោលបាទគឺយើងមិនបាច់កាន់ក៏បានយើងក៏ជួយទុកទុកចេះមកក៏បានដែរហ្នឹងសម្រាប់ទយោលេខ25ដែលសារវាធំវារឹងតែសម្រាប់ទយោយើងតូចបើសិនជាទយោយើងត្រឹមលេខ20ឬក៏16អញ្ចឹងអ្នកក្រោយគឺគាត់ប្រច័តមែនទែនព្រោះថាទយោវាស្ដើងវាទន់ឆ្នៃធ្វើឲ្យទយោយើងងាយល្មូលងាយល្មូលកាលណាវាល្មូលធ្វើឲ្យបើយើងមិនបានប៉និតធ្វើឲ្យទយោយើងទឹកអត់មានទឹកចេញទេអត់មានទឹកណាក្បាលត្នោតទេអញ្ចឹងធ្វើឲ្យប្រព័ន្ធទឹកយើងអាត្នោតនៅខាងក្រោយហ្នឹងវាអត់មានទឹកបាទឆ្នៃឲ្យក្នុងការដែលយើងគ្មាន stand សម្រាប់ជើងតារោយើងវារបស់វាគឺយើងអាចពឹងច្រើនបានបាទឈ្ពើអត់ឃើញបើគ្មានអ្នកក្រោយជួយវាគាត់ជាឈ្ពើស្ពន់ហ្នឹងអញ្ចឹងអ្នកក្រោយគាត់មានទូនទីនៅឱកាសជួយសម្រួល